សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអឺលោកគ្រូនឹងបង្រៀនបងប្អូនទាំងអស់គ្នាអំពីមេរៀនមួយទាក់ទងទៅនឹង circuit អគ្គិសនីហើយនិងសីមាអញ្ចឹងនៅក្នុង circuit អគ្គិសនីគឺយើងត្រូវមាន3ចំណុចសំខាន់សំខាន់ទី1ទាក់ទងនឹងប្លង់ការងារដំឡើងប្លង់ការងារសម្រាប់និងប្លង់ការងារតើក្នុងនោះប្លង់ការងារសម្រាប់ប្លង់ការងារដំឡើងប្លង់ការងារត្រួតពិនិត្យហ្នឹងវាមានសីមាអគ្គិសនីអីខ្លះអញ្ចឹងយើងមើលមេរៀនយើងមួយ តែខ្ញុំនិយាយវិញតើទៅនឹង circuit អគ្គិសនីណាសិហេតុអីបានជាយើងជាអ្នកបច្ចេកទេសចាំបាច់ត្រូវសិក្សាពី circuit អគ្គិសនីហើយនិងសេវាអគ្គិសនីអញ្ចឹងយើងរៀនពីចំណុចដំបូងមួយយើងនិយាយតទៅទៅនឹង circuit ទី1កុងតាក់មួយបញ្ជាអំពូលមួយបាទអញ្ចឹងបន្តទៅទៀតគឺយើងតទៅនឹងប្លង់ការងារដំឡើងប្លង់ការងារដំឡើងនេះគឺជាខាងក្រោមនេះគឺជា អឺសេមាអគ្គិសនីតទៅនឹងប្លង់ការងារដំណើរហ្នឹងដែលគេដាក់នៅចំណុចដែលខ្ញុំបាញ់ភ្លើង pointer នេះគឺជានិមិត្តសញ្ញារបស់កុងតាក់ហើយនេះគឺជានិមិត្តសញ្ញារបស់អំពូលបាទអញ្ចឹងខ្សែពីរសរសៃដែលគេរត់នៅលើឡាញនេះដែលគេដាក់ឈូសពណ៌ក្រហមមួយពណ៌ខ្មៅមួយនេះមានន័យថាគេរត់ខ្សែពីរសរសៃបាទអញ្ចឹងនៅក្នុងនេះគឺគ្រូមានមួយទៀតតទៅទៅនឹងអឺ អឺគំរូទី2ទៅទៅនឹងប្លង់ការងារដំឡើងហ្នឹងគ្រូមានទី2ជាចំណុចមួយទៀតគ្រូទៅទៅទៅនឹងប្លង់ការងារសម្រាប់ណាប្លង់ការងារសម្រាប់ចឹងក្នុងប្លង់ការងារសម្រាប់នេះគឺយើងត្រូវ detail ពីប្រភពពី20មកបាទនៅក្នុងចំណុចហ្នឹងពីប្រភពមេមកមកបាទនេះគឺជាជាកតានេះជាសញ្ញាគូមានន័យថា គឺជារបៀបនៃការតចូលនៃប្លង់ការងារសម្រាប់មួយទៀតគឺយើងនិយាយពីលើប្លង់ត្រួតពិនិត្យបាទប្លង់ត្រួតពិនិត្យបាទនេះគឺជាប្លង់ត្រួតពិនិត្យតែគេដាក់ PA នេះមានន័យថាប្រភពភ្លើងចូលបាទហើយនេះគឺជានិមិត្តសញ្ញាកុងតាក់អំពូលបាទពណ៌ខ្មៅនេះគឺជាបាទគឺជាខ្សែលើអញ្ចឹងនេះគឺជាអឺ បាទ circuit អគ្គិសនីដែលយើងលើកឡើងមិញហ្នឹងគឺយើងមាន3គឺទី1ទៅទៅនឹងប្លង់ការងារដំឡើងប្លង់ការងារសម្រាប់និងប្លង់ការងារបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលគឺគ្រូចូលដល់ចំណុចមួយទៀតតទៅទៅនឹងបាទអឺចំណុចទី1គ្រូដាក់ថាការដំឡើងកុងតាក់មួយចុចបញ្ជាអំពូលមួយអញ្ចឹងគឺគ្រូបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាអំពីរបៀបនៃការ បាទតភ្លើងបាទនៃការតភ្លើងបាទអញ្ចឹងនេះកុងតាក់មួយចុចរបស់យើងបាទនេះគឺជារូបភាពនៅខាងមុខនៃកុងតាក់មួយចុចបាទរូបភាពនៅខាងមុខបាទហើយនេះគឺជារូបភាពកុងតាក់បាទនៅខាងក្រោយមានថាយើងនិយាយអត់ថានេះយើងបង្ហាញពីរូបភាពខាងមុខបាទនេះគឺជាកុងតាក់មួយចុចនៅខាងក្រោយបាទគឺនៃការតចូលជើងមកវាហ្នឹង អញ្ចឹងគឺអឺគ្រូបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការតភ្លើងហ្នឹងបាទគ្រូដាក់ខ្សែ L ខ្សែ L មួយមានន័យថាជាខ្សែហ្វាខ្សែហ្វាគ្រូដាក់បាទគឺតខ្សែហ្វាចូលមកបាទតមកចូលជើងក្រោមនៃជើងកុងតាក់បាទហើយគ្រូតចេញពីជើងកុងតាក់មកណាគ្រូតចេញពីជើងកុងតាក់គ្រូតចេញពីជើងកុងតាក់ហើយ គូតមកជើងបាទតចូលអំពូលគូតចូលអំពូលបាទអញ្ចឹងពេលដែលយើងតចាប់អាំឡាញរបស់យើងតចូលខ្សែហ្វាមួយហើយខ្សែហ្វាមួយហើយតែអំពូលនោះមិនតមានភ្លើងអាចបញ្ជាប្រើបានទេយើងខ្វះខ្សែមួយសរសៃទៀតបាទនេះយើងខ្វះខ្សែមួយសរសៃទៀតខ្សែមួយសរសៃទៀតបាទនេះដែលគ្រូដាក់ថាខ្សែអឺ line N នេះមួយបាទខ្សែ line N នោះដែលយើងនិយាយថាខ្សែលើអញ្ចឹងខ្សែលើវាមានតុងសុំរបស់វា0វ៉ណាបាទនេះគ្រូរត់ខ្សែលើចូលមកបាទនេះខ្សែលើគ្រូរត់ខ្សែលើចូលមកបាទអូសុំទោសគ្រូថយទៅក្រោយវិញតិចអញ្ចឹងនេះគ្រូរត់រត់ខ្សែ N បាទខ្សែលើចូលមកណាហើយគ្រូចាប់ដើមចាប់ដើមរត់ពីខ្សែលើនោះទៅបាទចូលមកជើងគ្រូអញ្ចឹងដល់ពេលដែលគ្រូចាប់ដើមបិទបើកកុងតាក់នេះគឺអំពូលនោះចាប់ដើមដំណើរការអញ្ចឹងគ្រូប្រាប់ដល់អ្នកគ្នាបង្រៀនពីរបៀបនៃការតភ្លើងដែលមានភាពងាយស្រួលបន្ទាប់ពីយើងមកអានសីមាយើងហើយគឺយើង អាចតអាចតភ្លើងទៅតាមរបៀបដែលគ្រូបង្ហាញនេះបាទបាទអញ្ចឹងគ្រូមានចំណុចអឺមួយទៀតបន្តទៀតទៅទៅនឹងការដំឡើងអឺកុងតាក់ហ្នឹងណាគ្រូនិយាយពីចំណុចទី2គ្រូថាការដំឡើងកុងតាក់បាទ2ចុចបញ្ជាអំពូល2បាទកុងតាក់2ចុចបញ្ជាអំពូល2អញ្ចឹងនេះបាទរូបភាពកុងតាក់2ចុចណារូបភាពខាងមុខបាទរូបភាពខាងមុខដែលគ្រូបង្ហាញអ្នកនរគ្នាគឺជារូបភាពខាងមុខបាទនេះគឺជារូបភាពខាងក្រោយបាទនិយាយនិយាយថាជើងអឺជើងកុងតាក់បាទជើងកុងតាក់ដែលយើងតចូលបាទជើងខាងក្រោយហ្នឹងចឹងគ្រូរត់ខ្សែបាទខ្សែ L ដែលយើងគ្រូនិយាយថាខ្សែហ្វាគ្រូរត់ខ្សែហ្វាមកចូលមកបាទកំពុងខ្សែហ្វាចូលបាទចូលជើងកំពូលអឺសំទោសចូលជើងកុងតាក់បាទចេញពីជើងកុងតាក់ទី1ហ្នឹងបាទនេះរត់មកចូលជើងកំពូលចឹងគ្រូរត់មួយទៀតគ្រូរត់ខ្សែលើមកនេះគ្រូរត់ខ្សែលើចូលមកបាទរត់ខ្សែលើចូលមកគ្រូប៉ុងវាមកហើយនេះគ្រូប៉ុងមកដល់នេះតែម្ដងណាគ្រូរត់ខ្សែលើហើយគ្រូអឺរត់ខ្សែលើហើយនេះគឺគ្រូប៉ុងនេះតែម្ដងអញ្ចឹងគ្រូនេះប៉ុងបាទប៉ុងពីលើនេះមកចូលជើងអំពូលនេះបាទចូលជើងអំពូលនេះបាទអញ្ចឹងបើគ្រូចង់ជាអំពូលទៀតគ្រូទៅកុំឲ្យបាក់សរុបខ្សែលេខពីរដងគឺគ្រូគាត់តែប៉ុងចេញពីជើងកុងតាក់មួយនេះណាគ្រូគាត់តែប៉ុងពីជើងកុងតាក់មួយនេះមកណាណាគ្រូប៉ុងពីជើងកុងតាក់នឹងមកបាទឃើញហើយគ្រូរត់ចេញពីបាទជើងកុងតាក់មួយនេះបាទឡាញខ្សែ L របស់យើងហ្នឹងបាទរត់មកនេះចូលជើងអំពូលអញ្ចឹងអំពូលមួយនេះអំពូលមួយនេះតើមានភ្លើងប្រើបានទេអញ្ចឹងយើងត្រូវខ្វាក់គេខ្វាក់ខ្សែលើអញ្ចឹងយើងប៉ុងខ្សែលើដែលគ្រូបាទនិយាយវិញមកនេះប៉ុងខ្សែលើពីពីឡាញនេះមកមកវិញមកណាបាទអញ្ចឹងនេះគឺយើងចប់ខ្សែលើចូលមកជើងពូនេះអញ្ចឹងតើតើនឹងរបៀបនៃការតភ្លើងតើតើនឹងការដំឡើងកុងតាក់2ចុចវិជាអំពូល2ណាបងប្អូនទាំងអស់គ្នាអាចអឺតតាមរបៀបដែលគ្រូបង្ហាញបន្ទាប់បង្ហាញទៅនឹងការធ្វើ animation នៅលើ slide ពីការតភ្លើងចូលហ្នឹងបងប្អូនទាំងអស់គ្នាអាចអនុវត្តតាមនឹងបានអញ្ចឹងការងារនេះគឺអឺគ្រូព្យាយាមសម្រួលដើម្បីឲ្យបងប្អូនទាំងអស់គ្នាមានភាពងាយស្រួលក្នុងការតភ្លើងប្រើប្រាស់នៅក្នុងផ្ទះបាទអញ្ចឹងអចំណុចមួយទៀតណាគឺចំណុចមួយទៀតបាទនេះអឺរៀបបាន slide តិចណានេះគឺជារូបភាពបាទរូបភាពកុងតាក់បាទពីចុចកដែរបាទខាងមុខហើយនិងក្រោមបាទនេះបង្ហាញមួយទៀតបាទរបៀបមួយទៀតបាទនេះការដំឡើងណាកុងតាក់2ចុចបញ្ជាអំពូល2និងប្រើ disjoncteur មិញយើងអឺខ្ញុំប្រាប់គាត់តែប្រាប់ពីរបៀបតឯងតែនេះខ្ញុំប្រាប់ពីរបៀបតចូល disjoncteur ទៀតបាទនេះ disjoncteur របស់យើងបាទ disjoncteur របស់យើងបាទអញ្ចឹងចំនួន disjoncteur នេះចំនួនប្រមាណអាំពែប្រមាណអាំពែគឺអាស្រ័យទៅលើអឺបន្ទុកប្រើប្រាស់នៅក្នុងគេហដ្ឋានរបស់យើងអញ្ចឹងយើងអាចជ្រើសរើសប្រភេទ disjoncteur អឺប្រមាណអាំពែប្រមាណអាំពែដែលតាមអ្វីដែលជាតម្រូវការនៅក្នុងការប្រើប្រាស់ក្នុងគេហដ្ឋានរបស់យើងអញ្ចឹងចំណុចទី3គឺជាចំណុចសំខាន់មួយដែរដែលគ្រូអឺវាតេទៅនឹងការដំឡើងកុងតាក់បាទ2ចុចបញ្ជាអំពូល2តែសារនេះគ្រូប្រើ disjoncteur ហ្នឹងបាទអញ្ចឹងនេះគឺគ្រូរត់ខ្សែហ្វាបាទមានន័យថាខ្សែពីអឺប្រភពមកចូល disjoncteur បាទនេះគឺ disjoncteur នេះគឺ disjoncteur ពីរប៉ូណាបាទអញ្ចឹងគ្រូចាប់ដើមរត់ណារត់ខ្សែហ្វាមកចូលជើងកុងតាក់ទី1នេះបាទអញ្ចឹងគ្រូរត់ខ្សែហ្វាមកបន្លាយមកចូលជើងកុងតាក់ទី1នេះអញ្ចឹងគ្រូរត់ចេញពីជើងកុងតាក់ទី1បាទរត់ខ្សែហ្វារបស់យើងនឹងមកបាទនេះបាទរត់មកចូលជើងពូអញ្ចឹងដល់ពេលដែលយើងចុចកុងតាក់នឹងមួយទៅវាអត់តភ្លឺទេដោយសារអីវានឹងប៉ះខ្សែខ្សែនឹងមួយទៀតអញ្ចឹងគឺត្រូវប៉ុងខ្សែនឹងមួយទៀតចូលបាទចូលពីកំពុងមកមក disjoncteur ហ្នឹងណាអញ្ចឹងគ្រូប៉ុងចំណុចនេះឲ្យហើយដោយសារគ្រូត្រូវតបាទអញ្ចឹងនេះណាគ្រូមួយឈរនេះបានបាទអញ្ចឹងខ្សែនឹងនេះគ្រូគ្រូពីប្រភពមកតែនេះគ្រូតប៉ុងវាឲ្យហើយតពីខ្សែហ្វានេះមកគ្រូប៉ុងចូលជើង កុងតាក់ទី1នេះចេញប៉ុងចេញពីកុងតាក់ទី1ចូលជើងកុងតាក់ទី2ចេញពីជើងកុងតាក់ទី2នេះមកចូលជើងអំពូល1ចេញពីជើងកុងតាក់ទី1នេះមួយគឺមកអំពូល1ទៀតអញ្ចឹងមានន័យថាមួយចុចគឺជាអំពូលមួយអញ្ចឹងទោះបីបងប្អូនទាំងគ្នាចង់មួយចុចបញ្ជាអំពូល5ក៏បានដែរ6ក៏បានដែរ10ក៏បានដែរប៉ុន្តែគ្រាន់នេះគឺគាត់តែប្រាប់អ្នកបងប្អូនទាំងគ្នាអំពីរបៀបនៃការតអឺភ្លើងហ្នឹងបាទអញ្ចឹងនេះអំពូលរបស់យើងគឺមកឲ្យខ្សែហ្វាចូលហើយបាទអំពូលទី1គឺមានខ្សែហ្វាមួយខ្សែ L យើងមានមកចូលអស់ហើយបាទប៉ុន្តែបញ្ជាមិនទាន់ដើរឡើយទេយើងនឹងខ្វះខ្សែលើបាទនឹងខ្វះខ្សែលើអញ្ចឹងគ្រូនឹងតខ្សែលើចេញពីបាទនេះ disjoncteur នេះ disjoncteur បាទគ្រូតខ្សែលើចេញពី disjoncteur ហ្នឹងមកបាទចូលមកគ្រូ EDV សិនឲ្យមើលភាសាទៀតតវាចូលទៅមកបាទពងចូលជើងពូលតែម្ដងបាទអញ្ចឹងគ្រូពងចេញពីពងចេញពី disjoncteur ហ្នឹងមកមួយទៀតគឺចេញមកសម្រាប់ចូលជើងជើងពូលមួយនេះបាទអញ្ចឹងនេះគឺជារបៀបនៃការតបាទនៃការដំឡើងបណ្ដាញអគ្គិសនីក្នុងអគារយ៉ាងហ្នឹងគឺគ្រូបង្រៀនបងប្អូនគ្នាពីរបៀបនៃការដំឡើងហ្នឹងអឺឲ្យច្បាស់លាស់និងត្រូវតាមស្តង់ដារបាទហើយជាទូទៅសម្រាប់ការរត់បណ្ដាញអំពូលភ្លើងហ្នឹងគឺយើងត្រូវប្រើខ្សែយើងប្រើខ្សែពីរខ្សែដែលយើងស្តង់ដាររបស់តាមអគ្គិសនីកម្ពុជាគឺយើងប្រើខ្សែពណ៌ក្រហមនិងខ្សែពណ៌ខ្មៅខ្សែពណ៌ក្រហមដែលយើងតាំងដោយជាខ្សែហ្វាហើយខ្សែពណ៌ខ្មៅគឺជាខ្សែលើជាទូទៅសម្រាប់បណ្ដាញអំពូលគឺយើងប្រើខ្សែលេខ1កន្លះបាទបើគេដាក់នៅលើសរសៃខ្សែដាក់1គុណនឹង1.5មានន័យថាខ្សែតូលេខ1កន្លះបើគេដាក់2គុណនឹង1.5មានន័យថាខ្សែលេខ1កន្លះភ្លោះបាទអញ្ចឹងនេះគឺតើតទៅនឹងបណ្ដាញអគ្គិសនីតើទៅនឹងការដំឡើងដែលយើងតចេញពី disjoncteur ហ្នឹងអញ្ចឹងអឺគ្រូនឹងសារដើមថយក្រោយឲ្យមើលបន្តិចគឺតាមអត់តន់អឺពីការតភ្លើងមិញហ្នឹងអញ្ចឹងនេះគ្រូដាក់មកគឺយើងមាន disjoncteur មួយគ្រាប់បាទយើងមានកុងតាក់2ចុចបាទមួយគ្រាប់អញ្ចឹងយើងចាប់ដើមតមកនេះបាទយើងតមកខ្សែ L មកណាតមកខ្សែ L មកបាទចេញខ្សែ L ចូលចូលជើងកុងតាក់ចេញពីជើងកុងតាក់នេះគឺយើងចូលមកបាទជើងពូលមួយបាទអញ្ចឹងខ្ញុំធ្វើ slide មួយនេះទៀតដើម្បីបង្ហាញគឺយើងតចេញពីជើងកុងតាក់នេះមួយទៀតបាទចូលមកជើងកុងតាក់ពងពីជើងកុងតាក់ទី1មកជើងកុងតាក់ទី2បាទរមកយើងចូលជើងពូលអញ្ចឹងគឺយើងខ្វះអីខ្វះខ្សែលើណាយើងខ្វះខ្សែលើជឿរឿងយល់ខ្សែលើមកនេះខ្សែលើដែលយើងតាំងបាទអក្សរ N នេះហើយយើងរកខ្សែពណ៌ខៀវនេះបាទនេះអញ្ចឹងខ្ញុំពងខ្សែលើចូលមកជើងពូនេះបាទអញ្ចឹងខ្ញុំនេះមួយទៀតគឺគ្រូពងដោយសារឡាញអំពូលទី1មានណាមានខ្សែលើចូលហើយបាទចូលជើងពូហើយតែនៅក្នុងជើងពូលទី2ក៏មានដែរអញ្ចឹងគ្រូពងចេញពីចំណុចនេះទៅណាពងចេញពីនេះទៅបាទនេះគឺគ្រូពងចេញពីហ្នឹងទៅដើម្បីចូលជើងអញ្ចឹងពេលហ្នឹងយើងចុចអឺចុច1បញ្ជាភ្លើងអំពូល1ចុច1ភ្លើងអំពូល1ហើយអឺនៅក្នុងនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចតាមតនៃរបៀបនៃការដំឡើងបណ្ដាញអគ្គិសនីក្នុងអគាររបស់យើងនឹងបាទហើយបើសិនជាបងប្អូនទាំងអស់គ្នាអត់តន់ឬក៏អត់យល់អាចឲ្យខ្ញុំបង្ហាញឬក៏មាន chat សួរតាមរយៈ Telegram ឬក៏តាមរយៈបាទ Messenger Facebook របស់ខ្ញុំក៏បានដែរ personal ក៏បានដែរបើសិនតើទៅនឹងចម្ងល់នៃការបាទដំឡើងកុងតាក់2ចុចបញ្ជាអំពូល2នេះបាទហើយខ្ញុំមានជាជាសពសម្រាប់ send ឲ្យបងប្អូនទាំងអស់គ្នាចុះខ្ញុំចូលទៀតចំណុចទី4គូនិយាយទៅទៅនឹងការដំឡើងកុងតាក់3ចុចបញ្ជាអំពូល3បាទអញ្ចឹងការងារហ្នឹងក៏វាមិនខុសពីការងារការដំឡើងកុងតាក់2ចុចបញ្ជាអំពូល2មិនដែរបាទនេះគ្រូបង្ហាញពីកុងតាក់បាទ3ចុចបាទកុងតាក់3ចុចខាងមុខមានន័យថារូបរាងខាងមុខនៃជើងនៃកុងតាក់3ចុចរបស់យើងគឺរូបរាងបែបនេះនេះខាងក្រោយបាទនេះជើងកុងតាក់នេះបាទគឺយើងមានជើងរបស់វាមានមានពីរពោនេះដែលយើងតចូលនេះអញ្ចឹងនេះគឺកុងតាក់ខាងមុខហើយខាងមុខហើយនឹងខាងនេះគឺខាងក្រោយនៃការតចូលបាទអញ្ចឹងនេះគ្រូរើសខ្សែបាទគ្រូដាក់ខ្សែ N អក្សរ N មួយអក្សរ L មួយមានន័យថាគឺតាំងខ្សែហ្នឹងគឺសំដៅទៅលើខ្សែហ្វាមួយខ្សែលើមួយ អញ្ចឹងគ្រូរត់ខ្សែហ្វាចូលមកណាគ្រូរត់ខ្សែហ្វាចេញមកពី L មកបាទគ្រូរត់ខ្សែហ្វាគ្រូថយម្ដងទៀតគ្រូរត់ខ្សែហ្វានឹងចូលមកចេញពីខ្សែហ្វានឹងមកយើងរត់ចូលបាទជើងកុងតាក់បាទអញ្ចឹងចេញពីជើងកុងតាក់នេះនេះយើងរត់មកខ្សែហ្វាចូលជើងជើងកុងតាក់នេះបាទនេះយើងរត់ចូលមកជើងគូនេះមួយបាទអញ្ចឹងយើងរត់បានមួយឡាញទេណាយើងរត់បានមួយឡាញទេប៉ុន្តែឡាញនេះរត់ចូលមកវាមានតែខ្សែហ្វាទេអញ្ចឹងធ្វើម៉េចដើម្បីឲ្យអំពូលនឹងភ្លឺបានលោកតាទីគ្រូដាក់ខ្សែលើមួយទៀតមិនទេអញ្ចឹងគ្រូទៅថែមខ្សែលើមួយទៀតនេះខ្សែ N ដែលគ្រូដាក់មកខ្សែពណ៌ខ្មៅណាខ្សែពណ៌ខ្មៅខ្សែ N មួយនេះរត់ចូលមកអញ្ចឹងគ្រូកុំឲ្យពិបាកគ្រូពងរនេះតែម្ដងពងរនេះដើម្បីយើងពងចូលលើអំពូលពីរទៀតដោយសារនេះយើងនឹងផ្សព្វតាក់ពីរទៀតណាអញ្ចឹងនេះគ្រូរត់ខ្សែខ្សែ N មកណាគ្រូពងទៅតែម្ដងបាទអញ្ចឹងនេះគ្រូចាប់ដើមពងខ្សែហ្វានេះអត់សន្ទុកពងខ្សែនៅនេះពងខ្សែនៅនេះចូលអឺជើងអំពូលបាទអញ្ចឹងនេះពេលដែលយើងចុចអឺកុងតាក់នេះមួយណាវាចាប់ដើមភ្លឺអំពូលនៅមួយអញ្ចឹងយើងទៅសល់កុងតាក់ពីរទៀតទៅសល់កុងតាក់ពីរទៀតដែលយើងបន្តចូលអញ្ចឹងណាបាទអញ្ចឹងគ្រូត្រូវតមួយត្រូវធ្វើម៉េចគ្រូទៅពងខ្សែហ្វាពីណាទៅណាទៀតដើម្បីរត់តម្លៃពងខ្សែហ្វាចូលទៅដល់ដើម្បីងាយស្រួលដំឡើងកុំឲ្យខាប់ខ្សែច្រើនបាទនេះជើងគ្រូត្រូវដាក់នេះពងខ្សែហ្វាជាងនេះមកណាចេញពីជើងកុងតាក់នេះមកបាទគ្រូពងចឹងមកនេះគ្រូពងចូលជើងនេះហើយចូលជើងកុងតាក់ខាងលើនេះហើយនេះបាទចេញពីជើងកុងតាក់នឹងមកពឹកនេះគ្រូរកខ្សែហ្វាចេញជើងកុងតាក់នឹងមកពឹកណាចូលមកចូលជើងគ្រូមួយប៉ុន្តែអំពូលនេះក៏នៅតែមិនទាន់ភ្លឺដល់ពេលដែលយើងចុចកុងតាក់មួយនេះកុងតាក់កណ្ដាលនេះកុងតាក់កណ្ដាលនេះនៅតែអត់ទាន់ភ្លឺដដែលខ្សែយើងខ្វះខ្សែលើអញ្ចឹងគ្រូបន្ថែមខ្សែលើមួយទៀតណាគ្រូពងខ្សែលើចេញពីខាងក្រោមនេះទៅបាទអញ្ចឹងនេះគ្រូពងខ្សែលើចេញពីលើទៅចូលជើងអំពូលនេះគឺពេលដែលគ្រូចុចពុបគឺមានដំណើរការបាទអញ្ចឹងការតភ្លើងដូចគ្រូតែបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងយើងត្រូវមានខ្សែពីរសរសៃខ្សែមួយដែលយើងហៅថាខ្សែហ្វាខ្សែមួយដែលហៅថាខ្សែលើអញ្ចឹងបើសិនជាតទៅខ្សែហ្វាអត់មានខ្សែលើក៏ពូនឹងអត់ភ្លឺដែរអញ្ចឹងតយើងមានខ្សែហ្វានិងខ្សែលើនេះគឺជារបៀបនៃការតអញ្ចឹងនេះយើងតរួចក្នុងតាក់ពីរយើងទៅសោះក្នុងតាក់មួយទៀតបាទនេះគឺតគ្រូចាប់ដើមពងចេញពីជើងកុងតាក់នេះណាចូលមកជើងកុងតាក់នេះបាទចេញនេះគ្រូចតចេញពីជើងកុងតាក់ហ្នឹងចូលមកបាទនេះកំពុងលើកឡើងទៅហើយបាទនេះពូលបាទនេះពូលបាទអញ្ចឹងនេះបណ្ដាញរបស់យើងបណ្ដាញរបស់យើងនេះដែលយើងទៅតចូលមានបាទខ្សែនើតដែលយើងពងទៅបន្លាញនេះបាទខ្សែហ្វាដែលយើងពងចូលពីអឺពីមេមកចូលមកជើងកុងតាក់ពងពីជើងកុងតាក់ទី1មកចូលជើងកុងតាក់ទី2ចេញពីជើងកុងតាក់ទី1មកជើងកុងតាក់ទី3អញ្ចឹងនេះគឺជារបៀបនៃការតភ្លើងងាយងាយដែលខ្ញុំគិតថាគ្រាន់ពេលដែលខ្ញុំបង្ហាញនៅលើរបៀបនៃការតភ្លើងនេះខ្ញុំសង្ឃឹមថាបងប្អូនអរគ្នានឹងអាចទទួលបាននៅអឺចំណេះដឹងថ្មីមួយហើយងាយស្រួលយល់ងាយស្រួលតបាទវាអឺមួយទៀតពេលដែលយើងបានមើលទៅទៅនឹងការតនេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមិនមានបញ្ហាទេទេតែបើសិនដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងតើទៅនឹងការតនោះបើសិនចង់បានជាឯកសារជាសោះណាគឺខ្ញុំអឺមានបោះចូលនៅក្នុងក្រុមបាទ Telegram តែអ្នកទាំងអស់គ្នាបានស្គាល់លេខខ្ញុំហើយណាអញ្ចឹងអឺតើទៅនឹងចំណុចទី1នេះគឺយើងមានប៉ុណ្ណឹងណាមានប៉ុណ្ណឹងអញ្ចឹងអ្វីដែលគ្រូត្រូវចែករំលែកបងបន្តទៀតនោះគឺទៅទៅនឹងចំណុចទី5ការដំឡើងកុងតាក់បាទចុច4បញ្ជាការដំឡើងបាទការដំឡើងកុងតាក់4.4និងជា4នេះគឺវាក៏មិនខុសពីការងារមិញដែរមិនកើតខុសពីការងារ9មិញដែរបាទតែគាត់ថាខ្ញុំចង់បញ្ជាក់ពី detail តើកុងតាក់អឺចុច4ហ្នឹងកុងតាក់មិនទៅបាទដូចជាកុងតាក់ជើង3មិញអឺសំដៅដូចកុងតាក់ចុច3មិញហើយនេះបាទនេះគឺជារូបភាពនៅខាងមុខបាទរូបភាពនៅខាងមុខអញ្ចឹងពេលដែលខ្ញុំដាក់អញ្ចឹងទៅខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទៅទិញកុងតាក់មកទិញអត់សូវទិញអត់ខុសទេបាទបង្ហាញរូបភាពនេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាទិញទិញអត់ខុសទេបាទទិញអត់ខុសទេបាទ ការដំឡើងកុងតាក់បាទចុច4បញ្ជាអំពូល4បាទអញ្ចឹងគឺរបៀបនៃការតដូចយើងតការដំឡើងកុងតាក់ចុច3មិញដូចគ្នាហ្នឹងបាទអញ្ចឹងនេះគឺរូបមានខ្សែហ្វារបស់គ្រូរត់មកស្រីខ្សែហ្វារត់មកបាទពី L នេះមកបាទអញ្ចឹងគ្រូប៉ុងបាទប៉ុងមកនេះគឺតមកបាទនេះនេះគឺតចេញមកបែបហ្នឹងតជើងពូអញ្ចឹងពូនេះនឹកខ្វែគេប៉ះខ្សែលើដេញវិញដែរអញ្ចឹងគ្រូតខ្សែលើចេញមកនេះគឺគ្រូអងពីខ្សែលើនេះមករត់មកឡាយនេះតមកត្រង់តែម្ដងណារត់មកត្រង់តែម្ដងអញ្ចឹងគ្រូពងខ្សែសុំទោសគ្រូពងខ្សែលើចូលជើងពូនេះអញ្ចឹងជើងពូនេះពូនេះគឺអាចដំណើរការនេះបញ្ជាបិទបើកវិញបាទបាទអញ្ចឹងកំពុងមួយទៀតអញ្ចឹងយើងមើលទាំងអស់គ្នា line នេះគ្រូរត់ line L នេះមកហើយបាទខ្សែហ្វាយមកហើយអញ្ចឹងគ្រូចង់បញ្ជាកុងតាក់3ទៀតគ្រូធ្វើធ្វើម៉េចណាគ្រូធ្វើម៉េចអញ្ចឹងគ្រូត្រូវប៉ុងណាគ្រូត្រូវរត់ line ខ្សែហ្វាហ្នឹងពីពុកនឹងមកចូលជើងកុងតាក់គ្រូត្រូវប៉ុងចេញពីជើងកុងតាក់នេះបាទអញ្ចឹងនេះនេះគឺគឺប៉ុងចេញពីជើងកុងតាក់ហ្នឹងនេះចូលជើងកុងតាក់នេះបាទនេះអញ្ចឹងនេះ line របស់វារត់មកហើយនេះ line របស់វារត់មកបែបនេះណារត់មកបែបហ្នឹងចេញពីជើងកុងតាក់ហ្នឹងបាទនេះអញ្ចឹងនេះរត់មក line របស់វាហ្នឹងសម្រាប់កុងតាក់នេះមួយអំពូលមួយនេះសម្រាប់កុងតាក់មួយនេះសម្រាប់បញ្ជាអំពូលមួយនេះបាទអញ្ចឹងនេះកំប៉ុងចេញពី line មួយនេះរត់មកដើម្បីចូលអំពូលទី2អញ្ចឹងនៅខ្វែប៉ះខ្សែលើឥឡូវនេះឥឡូវខ្សែលើនេះគ្រូគ្រូប៉ុងខ្សែលើចូលនេះណាឃើញគ្រូប៉ុងខ្សែលើចូលហើយខ្សែលើនេះគ្រូប៉ុងទីមេមកគ្រូរត់មកគឺគ្រូប៉ុងចូលហើយណាអញ្ចឹងតចូលជើងពូធម្មតាអញ្ចឹងយើងបញ្ជាជើងពូកុងតាក់នេះមួយឬពូមួយជើងកុងតាក់នេះមួយឬពូមួយអញ្ចឹងដូចគ្រូលើកឡើងខាងដើមអញ្ចឹងកុងតាក់នឹងមួយមើលអស់គ្នាចង់បញ្ជាពូ10បាន20បានណាបាទតាមតម្រូវការដែលយើងចង់បានតែគាត់នេះគឺប្រាប់ពីរបៀបនៃការដំឡើងបណ្ដាញអគ្គិសនីបាទអញ្ចឹងយើងយើងតរួចបាទអំពូល2ហ៎បាទតរួច2ហ៎បាទកុងតាក់2ហ៎ទៅស2ទៀតបាទអញ្ចឹងគ្រូប៉ុងចេញពីនេះទៅនេះគ្រូប៉ុងចេញពីក្រោមនេះទៅណាគ្រូប៉ុងចេញពីក្រោមនេះទៅបាទនេះគ្រូប៉ុងចេញពីក្រោមទៅនេះប៉ុងចូល2ជើង2កុងតាក់2នេះតែម្ដងបាទអញ្ចឹងអ្នកទាំងគ្នាអាចមើលពីរបៀប detail របស់ខ្ញុំបាទនេះអញ្ចឹងនេះខ្សែហ្វាពីជើងកុងតាក់មួយនេះកុងតាក់បាទកុងតាក់ចូលនេះខ្ញុំរត់មកនេះហើយបាទនេះអញ្ចឹងខ្ញុំប៉ុងខ្សែនៅចូលជើងពូវិញអញ្ចឹងនៅសល់ពូមួយទៀតបាទសតនៅចុចសពូមួយទៀតហើយក៏នៅសល់យើងសល់កុងតាក់មួយទៀតបាទអញ្ចឹងយើងដោយសារយើងប៉ុងហ្វានេះហើយហើយនេះយើងតចេញមកចេញពីជើងកុងតាក់មកមកជើងជើងពូបាទអញ្ចឹងនេះអញ្ចឹងនៅខ្វាយគេពូនេះខ្វាយគេគឺខ្វះខ្សែខ្សែនៅអញ្ចឹងគឺដាក់ខ្សែនៅកងខ្សែនៅពីក្រោយនេះទៅទៀតបាទអញ្ចឹងនេះគឺជាការដំឡើងកុងតាក់ចុច4បញ្ជាអំពូល4នេះគឺជារបៀបនៃការតណារបៀបនៃការតអញ្ចឹងអឺគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចទទួលបាននៅចំណេះដឹងល្អហើយនឹងងាយយល់ពីការបង្ហាញនៃការដំឡើងកុងតាក់1ចុចបញ្ជាអំពូល4នេះបាទអញ្ចឹងដើម្បីមានភាពងាយស្រួលហើយឲ្យបងប្អូនទាំងអស់គ្នារហ័សចាប់បានណាគឺខ្ញុំនឹងdetail ម្ដងទៀត detail ម្ដងទៀតពីរបៀបនៃការតបចូលការដំឡើងកុងតាក់ចុច1បញ្ជាពូណាណាទីគ្រូទៅ remove វាទៅផ្សារវិញគ្រូ remove វាផ្សារទៀតបាទនេះកន្លែងនេះគ្រូក៏សូមអធិស្ឋានដែរដែលគ្រូបានដាក់ថាកុងតាក់4ចុចខាងក្រោយបាទនេះគឺខាងក្រោយហើយនេះគឺជាកុងតាក់បាទខាងមុខបាទនេះគឺមានការតចូលនោះបាទបាទនេះគឺរូបខ្សែលើចូលតែម្ដងបងមកតែម្ដងបាទនេះជាមើលរត់ចូលគឺបងចាប់ដល់ចូលជើងកុងតាក់ខាងក្រោមនេះហើយចាប់ដល់ចេញពីជើងកុងតាក់ចូលជើងពូលមួយណាចេញពីជើងបាទអញ្ចឹងយើងនឹងខ្វះអីគេខ្សែលើបាទបងខ្សែលើចូលបាទអញ្ចឹងយើងនឹងសល់ជើង កុងតាក់ពីរទៀតបាទយើងពងពីក្រោមទៅពងពងពីជើងកុងតាក់នេះទៅឡើងទៅលើតែម្ដងបាទនេះឃើញទេយើងពងចូលតែម្ដងភ្ជាប់ជើងវាទាំងពីរតែម្ដងបាទនឹងតជាជើងកុងតាក់នោះបាទចូលជើងពូលបាទនេះអញ្ចឹងយើងពងនៅយើងពងនៅពីក្រោមនេះទៅតែម្ដងនេះដើម្បីចូលជើងពូលណាបាទនេះកុងតាក់ចុងក្រោយយើងបន្តបាទនេះហើយយើងពងខ្សែហ្វាចូលហើយហើយអញ្ចឹងយើងរត់ចេញពីខ្សែពណ៌ហមមកចូលជើងកំពូលបាទអញ្ចឹងនៅខ្វះខ្សែខ្វះខ្សែបាទនេះគឺយើងភ្ជាប់ខ្សែទៅចូលទៅអញ្ចឹងនេះគឺជារបៀបនៃការអឺដំឡើងបាទការដំឡើងកុងតាក់មួយចុចវាជាអំពូល4បាទ OK អញ្ចឹងអឺគ្រូនឹងមានចំណុចមួយទៀតដែលត្រូវបង្ហាញអ្នកទាំងអស់គ្នាបាទគឺចំណុចទី6បាទចំណុចទី6ការកុងតាក់លំដាប់អឺព្រោះអីគេមានគេសួរខ្ញុំច្រើនថាអឺលោកគ្រូកុងតាក់លំដាប់គេតបហ្នឹងបាទអញ្ចឹងនេះគឺកុងតាក់លំដាប់ខាងមុខបាទនេះគឺជារបៀបនៅខាងមុខនៃកុងតាក់លំដាប់រូបខាងមុខនៃកុងតាក់លំដាប់បាទអញ្ចឹងនេះខ្ញុំដាក់ខ្សែ N ខ្សែ L មានន័យថាខ្សែ neutre ខ្សែហ្វាបាទខ្ញុំនេះចូលតចូល disjoncteur បាទនេះគឺជាជើងកុងតាក់លំដាប់ខាងក្រោយអញ្ចឹងមានន័យថានៅក្នុងជើងកុងតាក់លំដាប់ខាងក្រោយនេះខ្សែមេហ្នឹងគឺគេបានអឺមានន័យថាគេបានពងខាងក្នុងនឹងវាហើយនៅក្នុងកុងតាក់លំដាប់ហ្នឹងបាទគឺគេគេបានអឺពងអីភ្ជាប់នៅក្នុងនៅរួចបាទអញ្ចឹងខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការតនៃកុងតាក់លំដាប់បាទយើងតចេញខ្សែហ្វាបាទតចូលជើងបាទកុងតាក់មួយនេះបាទនេះមានន័យថាមួយចុចនេះវាជា9មួយចុចនេះវាជា9មួយចុចនេះវាជា9នេះចេញពីជើងកុងតាក់នោះមកបាទយើងចូលគូលវាជាគូមួយបាទអញ្ចឹងយើងខ្វែងខ្វះខ្សែបាទខ្សែ neutre អញ្ចឹងយើងនេះកុង neutre ចូលបាទអញ្ចឹងចុចអឺមួយចុចពុបទៅភ្លឺអំពូលនេះអញ្ចឹងនៅសមានន័យថាមួយចុចវាជា9ជាជា9អញ្ចឹងតែគេតតែខ្សែវេចូលទៅមកសរសៃមួយភ្លឹកមកបាទគឺវាមានភាពងាយស្រួលបាច់ចាំបបាក់ពងអីច្រើនដូចមិញទេនេះគឺគេហៅថាកុងតាក់បាទនេះគឺគ្រូតចូលពងចេញបាទតចេញពីជើងកុងតាក់នោះមួយទៀតចូលមកជើងពូលនេះបាទនេះឃើញទេអញ្ចឹងនេះការងារនេះដូចអឺងាយងាយស្រួលជាងការងារដែលអូនបានជួបមកទៀតទៅទៅនឹងអឺការងារនេះគឺងាយស្រួលណាបងមិនបាច់ចាំបាក់ពងអីច្រើនទេបាទតចូលទៅខ្សែមេមួយមកគឺយើងចាប់តាមអាចតជាងមកប្រើប្រាស់បានបាទចឹងនេះសល់កុងតាក់នេះមួយទៀតតជាងជាងកុងតាក់នោះទៀតមកជាងពូនទៀតបាទយើងពងនៅនឹងចេញមកបាទនេះអញ្ចឹងគឺមានន័យថាយើងចុចមួយលឺពូលមួយចុចមួយទៀតគឺលឺពូលមួយទៀតចុចកុងតាក់មួយទៀតគឺលឺនេះគឺជារបៀបនៃការដំឡើងបាទកុងតាក់លំដាប់បាទអញ្ចឹងនៅក្នុងកុងតាក់លំដាប់គឺងាយស្រួលបាទងាយស្រួលមែនតើព្រោះអីអញថាងាយស្រួលយើងតតែខ្សែមេមួយចេញពី disjoncteur មកតខ្សែមេមួយចេញពី disjoncteur មកគឺយើងតចូលទៅខ្សែមេមួយចូលពីខ្សែមេពី disjoncteur មួយចូលជើងកុងតាក់ក្រោមអញ្ចឹងយើងតចេញពីជើងកុងតាក់ខាងលើតចូលជើងបាទហើយពងលើចូលជើងគឺការងារនឹងងាយស្រួលមែនតើបាទងាយស្រួលមែនតើចឹងនេះគឺជារបៀបនៃការតនៃកុងតាក់